ដែលជាសមត្ថផលទទួលបាននៅក្នុងក្រុងកំពតនៃខេត្តកំពតពីព្រោះថាខេត្តកំពតនេះគឺស្ថិតនៅក្នុងចំណោមរាជធានីខេត្តទាំង5ដែលធ្វើជាម្ចាស់ផ្ទះនៃរៀបការរៀបចំព្រឹត្តិការណ៍ស៊ីហ្គេមទៅលើប្រភេទកីឡាមួយចំនួនដោយអាជ្ញាធរក្រុងកំពតបានបញ្ជាក់ថាក្រោមការចង្អុលបង្ហាញនិងដឹកនាំផ្ទាល់របស់ឯកឧត្តមមៅធនិនអភិបាលខេត្ត លោកបានយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើការស្ថាបនាការលំអសោភ័ណភាពក្រុងហើយបើតាមការយល់ឃើញរបស់លោកថាសមត្ថផលនិងគម្រោងអភិវឌ្ឍន៍ថ្មីៗជាច្រើនដែលកំពុងតែអនុវត្តនេះគឺនឹងជួយធ្វើឲ្យក្រុងកំពតកាន់តែមានភាពទាក់ទាញកាន់តែមានភាពទាក់ទាញនិងស្អាតជាងមុនអភិបាលក្រុងកំពតលោកលៀងរឿនសុធីបានបញ្ជាក់ថាក្រុងកំពតគឺមានសមត្ថផលនិងគម្រោងអភិវឌ្ឍន៍ថ្មីជាច្រើន បាននឹងកំពុងតែអនុវត្តក្រោមកំណត់ប្រតិបត្តិដើមចង្អុលបង្ហាញនិងដឹកនាំផ្ទាល់របស់អាដាមអភិបាលខេត្តនៅក្នុងគោលបំណងលើកស្ទួយសោភ័ណភាពក្រុងនិងជីវភាពរស់នៅប្រជាពលរដ្ឋឲ្យកាន់តែប្រសើរហើយសមត្ថផលនិងគម្រោងថ្មីៗដែលបាននឹងកំពុងតែអនុវត្តនោះគឺមានដូចជាការស្ថាបនាផ្លូវនៅក្នុងក្រុងទាំងអស់ឲ្យតែជាផ្លូវបេតុងនិងការរៀបចំប្រព័ន្ធលូនៅតំបន់ប្រឈមជន់លិញ បច្ចុប្បន្ននេះគឺយើងមានការរិវត្តនៅបញ្ហាហេដ្ឋារចនាសម្ព័ន្ធផ្លូវជាច្រើនខ្សែជាក់ស្ដែងផ្លូវនៅក្នុងក្រុងបើយើងពិនិត្យទៅលើផ្លូវដែលយើងត្រូវបំពេញបន្ថែមថាផ្លូវទាំងអស់បើយើងសិក្សាទៅប្រហែលជាខ្សែ20ទៅខ្សែ33ខ្សែបាទប៉ុន្តែផ្លូវដែលអាចទៅភាពនោះគឺមានចំនួន20ជាងខ្សែបាទអញ្ចឹងបច្ចុប្បន្ននេះ រដ្ឋបាលខេត្តដូចជារាជបាលខេត្តបានលើកគម្រោងអភិវឌ្ឍផ្លូវនោះចំនួន 16 ខ្សែហើយបាទបញ្ហាទី 2 គម្រោងរបស់ខាងធនាគារអភិវឌ្ឍន៍អាស៊ីហៅកាត់ថា ADB គឺបានរៀបចំនៅបញ្ហាប្រព័ន្ធលូបាទប្រព័ន្ធលូនេះក៏មានប្រវែងវែងគួរសមដែរប៉ុន្តែយើងកន់ជាផ្នែកផ្នែក នៅតាមតំបន់នីមួយៗដែលយើងបញ្ហាប្រឈមនឹងការលិចឬជាស្ទះនៅប្រព័ន្ធនោះឬប្រព័ន្ធនោះចាស់ដែលមានការខូចខាតចាស់លោកអភិបាលក្រុងក៏បានបញ្ជាក់បន្ថែមដែរថាចំពោះគម្រោងថ្មីមួយទៀតគឺជាការស្ថាបនាឆ្នេរងូតទឹកនិងសួនកំសាន្តនៅមាត់ព្រែកកំពង់បាយហើយគម្រោងទី3គឺពាក់ព័ន្ធជាមួយនឹងផែនការអភិវឌ្ឍឆ្នេរ ការបង្កើតនៅឆ្នេរថ្មីបាទឆ្នេរថ្មីដែលយើងគិតថាយើងមានសម្រាប់ក្រុងនោះគឺថាមួយទីតាំងដែលក្នុងមួយទីតាំងនេះគឺជាឆ្នេរតែម្ដងលេងទឹកជាឆ្នេរលេងទឹកដែលយើងចន្លោះពីស្ពានថ្មបាទស្ពានកំពង់បាយទៅដល់ស្ពានដែកផ្លូវរថភ្លើងដែលមានប្រវែងប្រមាណជាង1ម៉ែត្រហើយឆ្នេរនេះគឺបម្រើទៅដល់ប្រយោជន៍សាធារណៈបាទ ប្រយោជន៍សាធារណៈទាំងស្រុងតែម្ដងហាមួយទៀតគឺការអភិវឌ្ឍមួយទៀតដែលនៅចន្លោះពីស្ពានឥន្ទនុចាស់រហូតដល់ស្ពានថ្មកំពង់បាយរបស់យើងគឺមានឆ្នេរបាទហើយធ្វើជាសួនច្បារបាទជាកន្លែងហាត់ប្រាណបាទជាកន្លែងកំសាន្តផ្សេងៗបាទហើយកន្លែងនេះយើងអាចធ្វើជាពិធីធំដុំបាទនៅពេលខាងមុខបាទដូចជាបុណ្យជាតិឬក៏ថា ទទួលនៅកម្មវិធីថ្នាក់ដឹកនាំធំៗហើយពិសេសថាបុណ្យសម្បត្តិបុណ្យអីក៏យើងអាចធ្វើនៅទីតាំងនោះបានដែរបាទ ចាំប៉ុន្តែប៉ុណ្ណោះរដ្ឋបាលខេត្តក៏មានគម្រោងអភិវឌ្ឍសួនច្បារផ្សារក្រណាត់ដែលនោះក្នុងនោះគឺរួមបញ្ចូលទាំងការរៀបចំនៅវិធីម្ហូបអាហារផងដែរសូមស្ដាប់នៅការបញ្ជាក់បន្ថែមពីលោកអភិបាលក្រុងបន្តទៀតយើងមានការអភិវឌ្ឍនៅសួនច្បារជាសួនច្បារផ្សារក្រណាត់នោះ គឺក្នុងនោះវាមាននៅវិធីអាហារនៅក្នុងនឹងដែររហៅថាហ្វូតស្ទ្រីតបាទអញ្ចឹងនៅក្នុងគម្រោងបោះខេតបាទគឺមានរៀបចំបាទរៀបចំនៅការដាំដើមឈើឡើងវិញបាទហើយដើមឈើដែលมันមានសោភ័ណភាពគឺយើងជំនួសដោយប្រភេទដើមឈើថ្មីហើយនឹងមានការក្រាលនៅការ៉ូម៉ាសំខាន់គឺយើងរៀបចំនៅវិធីម្ហូបអាហារនេះឡើងវិញដើម្បីឲ្យវាមានសោភ័ណភាពហើយវាស្រប ទៅតាមលក្ខណៈមួយគេហៅថាស្តង់ដារអាចឲ្យបងប្អូនប្រជាពលរដ្ឋលោកបានលក់ដូរបានស្រួលបានស្រួលជាងមុនហើយមានអនាម័យជាងមុនបាទហើយនឹងសោភ័ណភាពជាងមុនគោលដៅបន្តទៀតជាបន្តទៀតនោះគឺនៅស្រះឈូកបងយើងនេះស្រះឈូកបងយើងនេះក៏ចំនួនទៅដោយការ៉ូម៉ាដែរ
ចាលោកអភិបាលក្រុងកំពតក៏បានបង្ហាប់ឲ្យដឹងផងដែរថារដ្ឋបាលខេត្តក៏មានគម្រោងបន្តបន្តជាច្រើនទៀតនៅឆ្នាំខាងមុខហើយលោកជឿជាក់ថាក្រុងកំពតនឹងនៅតែអាចរក្សាដំណៃពីរង្វាន់ទីក្រុងស្អាតការរំដួលបៃតងនៅអាណត្តិបន្តបន្តទៀត ចានេះគឺជាសមិទ្ធផលក៏ដូចជាគម្រោងអភិវឌ្ឍថ្មីៗរបស់ក្រុងកំពតនៃខេត្តកំពតក្រោមការដឹកនាំពីសំណាក់ឯកឧត្តមអភិបាលខេត្តមៅធនិនដែលយើងឃើញជាក់ស្ដែងហើយថាតំបន់រមណីយដ្ឋានធម្មជាតិរបស់ខេត្តកំពតគឺមានច្រើនឥឡូវមានឆ្នេរទៀតមានឆ្នេរសម្រាប់ងូតទឹកអត់មានទេចាអត់មានទេឥឡូវនេះគឺរដ្ឋបាលខេត្តកំពតហ្នឹងគឺបានរៀបចំបង្កើតឲ្យមាន ឆ្នេរងូតទឹកចាឆ្នេរងូតទឹកបាទចាអញ្ចឹងតេទៀងប្រហែលនៅកំពង់សោមដែរណាចាចាអញ្ចឹងសំខាន់យើងចេះឆ្នៃណាលោកផលិតបើទោះបីជាបណ្ដាខេត្តដែលមានសក្តានុពលទេសចរប៉ុន្តែភាពដដែលគឺជាសត្រូវរបស់យើងបើការណាយើងចេះការឆ្នៃយើងចេះឆ្នៃប្រឌិតដើម្បីតេទៀងនោះគឺវាអាចនឹងធ្វើឲ្យវិស័យទេសចរនៅក្នុងខេត្តនីមួយៗនោះគឺកាន់តែមានភាពតេទៀងនិងមានកំណើនភ្ញៀវទេសចរទៅកាន់ទីនោះ